chị nè rô xì phong chị mầm mì để miên côn bì nè phong ta sẽ cầm một phía trăm thay để bỏ ý cá thơ vầy khá nó bà chẳng đăng thay ý cá rô thay nè thơ vầy khá tọc tạm đàn video này tặng ọc nè chùm riêng xua bông phôn con khu môi tặng ọc nè chia tùm lọc rồi bỏ ý cá cư ý cá tay tại cao tông mong bà hai bà bây tơ mong bùm bùn hay bà tọc mong cư ý cá riêng chăm khuôn tới hạt bàn hay xâm rạp ca hạt bàn rồi bỏ ý cá cư ý cá tay tại hạt rồi giả bê mùi mong ហើយចុះមកញ៉ាំប្រាក់ធ្វើហើយសម្រាប់ប្រាក់ធ្វើរបស់អ៊ីកាគឺផ្លែឈើកន្លុកជាមួយនឹងម្សៅប្រូតេអ៊ីនបន្ទាប់មកគឺអ៊ីកាត្រូវរំងាស់ទឹកស៊ុបថ្លារបស់អូនបុតគឺអស់អញ្ចឹងអ៊ីកាត្រូវរំងាស់ទឹកស៊ុបថ្លាទុកឲ្យអូនបុតញ៉ាំបន្ថែមទៀតសម្រាប់ទឹកស៊ុបថ្លានេះគឺយើងត្រូវរំងាស់វារយៈពេល5ម៉ោងបន្ទាប់មកគឺអ៊ីកាដាក់កម្ដៅទឹកស៊ុបសម្រាប់លាយជាមួយនឹងម្សៅបបរឲ្យអូនបុត
ើរសជាតិបែបណាដែលអូនប្រកបចូលចិត្តញ៉ាំលេរួយរាល់គឺការគ្របតុកសម្រាប់ម៉ែដោះយកទៅបញ្ចុកគាត់នៅពេលដែលគាត់ដល់ម៉ោងញ៉ាំដោយសារតែអ្នកគ្រូបរៀននៅផ្ទះរបស់អេលីសក៏បានផ្ដាំថាអេលីសត្រូវទិញសៀវភៅថែមអញ្ចឹងអ៊ីកាក៏ឆ្លៀតមកបណ្ណាគារដើម្បីទិញសៀវភៅសម្រាប់គាត់ហើយអ៊ីកាក៏បានទិញសៀវភៅសម្រាប់អ៊ុនបុតផងដែរដោយសារតែអ៊ុនបុតគឺគាត់ចូលចិត្តមើលសៀវភៅនៅពេលដែលគាត់ញ៉ាំបបរប៉ុន្តែតើតែសៀវភៅហ្នឹងគឺត្រូវថ្មីរហូតដែរជាធម្មតានៅពេលដែលអ៊ីកាចេញមកក្រៅចេះគឺអ៊ីកាត្រូវទៅធ្វើការងាររបស់អ៊ីការហូតដល់រៀងយប់បន្តិចទៅត្រឡប់ទៅផ្ទះវិញប៉ុន្តែដោយសារតែថ្ងៃនេះអេលីសគាត់ត្រូវការសៀវភៅនេះរៀននៅពេលល្ងាចជាចាំបាច់អញ្ចឹងបន្ទាប់ពីទិញហើយគឺអ៊ីការត្រូវត្រឡប់យកសៀវភៅនេះទៅឲ្យគាត់សិនអរេយេមកមីទិញសៀវភៅថ្មីអើយអូចិត្តអាចទៅអូគេមកសៀវភៅថ្មីថាមកផ្ទះគ្រាន់តែតម្លាក់សភៅទេប៉ុន្តែឃើញមកអ៊ុនបុតគួរស្អប់ពេកក៏អង្គុយបញ្ចុកបបរកូនបន្តិចទៅសម្រាប់អ៊ុនបុតគឺគាត់ចូលចិត្តមើលសភៅខ្លាំងមែនតើជាពិសេសនៅពេលដែលគាត់ញ៉ាំបបរគឺគាត់អង្គុយបើកចុះបើកឡើងបើកចុះបើកឡើងអញ្ចឹងទៅក៏យើងស្រួលក្នុងការបញ្ចុកគាត់ដែរអង្គុយបញ្ចុកបបរអ៊ុនបុតតាមមកផ្លែតសោះឥឡូវមេឃភ្លៀងខ្លាំងចេញទៅណាលែងកើតបដ ாய் បន្ទាប់ពីញ៉ាំបបរហើយឥឡូវដល់មកអ៊ុនបុតគាត់គេងទៀតនិយាយទៅឲ្យតែមេឃភ្លៀងត្រជាក់ត្រជាក់អញ្ចឹងណាគឺអ៊ុនបុតគាត់គេងលក់ស្រួលខ្លាំងមែនតែនប៉ុន្តែខែភ្លៀងមេឃត្រជាក់ត្រជាក់អញ្ចឹងណាម៉ាមីទាំងអស់គ្នាកុំភ្លេចអសាមើលខោទឹកនោមកូនផងដោយសារតែពេលមេឃត្រជាក់អញ្ចឹងកូនរបស់យើងគឺនោមញឹកហើយអ្នកខ្លះគឺគាត់អត់សមចិត្តក៏អត់សូវហ៊ានដូរខោទឹកនោមថ្មីឲ្យកូនទេព្រោះដោយសារវាចុះខោទឹកនោមធ្វើឲ្យគាត់ចុះលុយអញ្ចឹងណាហើយបើខោទឹកនោមនឹងវាបើស្រោបបានល្អទៀតវាធ្វើឲ្យកូនរបស់យើងនឹងវាទៅជារោលំអស់អីអញ្ចឹងទៅអញ្ចឹងម៉ាណីកាចេះតែណែនាំបងប្អូនឲ្យគាត់ចង់សំចៃរឿងខោទឹកនោមនឹងឲ្យគាត់ប្រើខោទឹកនោមម៉ាក់ BP ឌីបុតអ៊ុនបុតនេះចេះទៅខោនេះគឺល្អខ្លាំងមែនតើជាពិសេសអាស្រីថ្មីរបស់គេនេះហ่ะគឺវាមានចំណុចពោកពោកហើយនឹងផ្ទៃ 3D ដែលអាចបឺតស្រូបទឹកបានលឿនខ្លាំងមែនតើជាពិសេសខែតិចអញ្ចឹងទោះបីជាកូនយើងក៏នោមច្រើនដងយើងអត់សូវបានផ្លាស់ប្ដូរឲ្យគាត់ក៏វាអត់ធ្វើឲ្យកូនរបស់យើងនឹងអៀបជាមួយនឹងទឹកនោមដែលវាផ្អាប់ទុកនៅក្នុងនឹងដែរដោយសារតែខោនេះបឺតស្រូបលឿនខ្លាំងមែនតើអញ្ចឹងគ្រាន់តែកូនយើងនោមភ្លាមគឺវាបឺតចូលទៅអស់អញ្ចឹងធ្វើឲ្យគូរបស់កូនយើងនឹងស្ងួតហើយវាបំភាយកម្ដៅចេញមកក្រៅទៀតអញ្ចឹងគឺយើងអត់ភ័យរឿងរោលំអស់អីទេហើយសេរីថ្មីនេះគឺអាចស្រូបទឹកបានលឿនហើយនឹងផ្ទុកទឹកនោមបានច្រើនទៀតអញ្ចឹងគឺជួយសន្សំសំចៃថវិកាយើងខ្លាំងមែនតើគាត់តែភ្ញាក់មកភ្លាមគឺគេមានកម្លាំងព្រឹសហើយនិយាយពីថាលពឹសអើយលពឹសមួយថ្ងៃមួយថ្ងៃនិយាយទៅឥឡូវហ្នឹងគឺគាត់កំពុងទៅដល់អាយុដែលគាត់ពេញលពឹសខ្លាំងហ្មងបន្ទាប់ពីមេឃភ្លៀងមួយមេធំរបស់យើងរាំងវិញហើយចឹងឥឡូវនេះអ៊ីកាក៏ចេញទៅក្រៅដើម្បីបំពេញការងាររោស៊ីរបស់អ៊ីកាវិញម្ដងឥឡូវនេះម៉ោង9យប់ហើយអ៊ីកាទើបតែមកដល់ផ្ទះវិញទេមកដល់ភ្លៀងគឺអ៊ីកាទៅមើលឆ្នាំងស៊ុបរបស់អ៊ីកាដែលដាក់រំងាស់ចោលតាំងពីថ្ងៃមិញនិយាយទៅឆ្នាំងនេះស្រួលដែរបងប្អូនយើងដាក់រំងាស់ចោល5ម៉ោងចឹងទៅដល់ពេលដល់ម៉ោងគឺវានឹងរលត់ដោយខ្លួនឯងសម្រាប់ទឹកស៊ុបថ្លានៅពេលដែលយើងរំងាស់ហើយគឺយើងត្រូវដួសកាក់របស់វាចេញនិយាយទៅសម្រាប់កាក់របស់វាគឺអត់មានជាតិទេបងប្អូនគឺសាបឆ
ឹមតែម្ដងមិនថាសាច់មិនថាបន្លែអីផ្សេងផ្សេងទេដោយសារតែយើងរំងាស់វាដល់ទៅ5ម៉ោងអញ្ចឹងសម្រាប់សារធាតុផ្អែមសារធាតុអីផ្សេងផ្សេងហ្នឹងគឺវាចូលទៅក្នុងទឹកស៊ុបនឹងអស់តែម្ដងបន្ទាប់ពីអ៊ីកាស្រង់កាកចេញអស់ហើយគឺអ៊ីកាដួសទឹកស៊ុបដាក់ចូលទៅក្នុងប្រអប់ដើម្បីដាក់ក្លាសេទៅក្នុងទូទឹកកកយីទៅទឹកស៊ុបនេះគឺយើងទុកធ្វើបបរឲ្យបានបត់ដូចជាបបរដាក់បន្លែឬក៏យើងឆុងជាមួយនឹងម្សៅបបរឲ្យគាត់ក៏បានដែរហើយម្ហូបចេចេអេលីខ្លះក៏អ៊ីកាយកទឹកស៊ុបនេះទៅធ្វើដែរដូចជាឆាដូចជាស្ងោរជាមួយនឹងបន្លែស្ងោរជាមួយនឹងសាច់អីជាដើមអញ្ចឹងសម្រាប់ការងាររបស់អ៊ីកាមួយថ្ងៃពេញគឺមានតែប៉ុណ្្នឹងឯងអរគុណច្រើនបងប្អូនកូនក្មួយទាំងអស់គ្នាដែលបានតាមដានវីដេអូនេះដល់ចប់ជម្រាបលា